រន្ធត់ណាស់អធិការរងនគរបាលស្រុកស្ទឹងត្រង់ម្នាក់រងរបួសធ្ងន់ក្នុងប្រតិបត្តិការបង្ក្រាបករណីហិង្សានៅស្រុកស្ទឹងត្រង់លោកវរសេនីយ៍តូម៉ាប់សុផាតអធិការរងទទួលផែនការងារប្រឆាំងគ្រឿងញៀននៃអធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់បានរងរបួសធ្ងន់ខណៈពេលកំពុងដឹកនាំកម្លាំងចុះអន្តរាគមន៍បង្ក្រាបករណីហិង្សាមួយកន្លែងកាលពីយប់ថ្ងៃទី24ខែមេសាឆ្នាំ2026យោងតាមរបាយការណ៍របស់អធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់បានឲ្យដឹងថាហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង23:05នាទីយប់ស្ថិតក្នុងភូមិសាស្ត្រឃុំព្រៃកុកស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនៅមុនពេលកើតហេតុកម្លាំងសមត្ថកិច្ចបានទទួលព័ត៌មានថាមានករណីហិង្សាដោយចេតនាក្រុមគ្មានស្ទាវវ័យប្រកាប់គ្នាកើតឡើងនៅក្នុងកម្មវិធីប្រដាល់គុនខ្មែរនៅចំណុចបឹងដែងភ្លាមៗនោះលោកវរសេនីយ៍តូម៉ាប់សុផាតបានដឹកនាំកម្លាំងចុះទៅដល់ទីតាំងកើតហេតុដើម្បីរំសាយការឈ្លក់ប្រកែកនិងឈានទៅឃាត់ខ្លួនក្រុមក្មេងស្ទាវទាំងនោះទោះជាយ៉ាងណាក្នុងកំឡុងពេលប្រតិបត្តិការស្រាប់តែមានជនសង្ស័យម្នាក់បានប្រើប្រាស់អាវុធមុតស្រួចកំបិតចាក់ទៅលើលោកអធិការរងបណ្ដាលឲ្យត្រីចំផ្ទៃមុខនិងច្រមុះខាងស្ដាំចំនួន02កន្លែងរងរបួសយ៉ាងធ្ងន់ធ្ងររហូតដួលសន្លប់នៅនឹងកន្លែងក្រោយកើតហេតុជនសង្ស័យត្រូវបានកម្លាំងសមត្ថកិច្ចបង្ក្រាបនិងឃាត់ខ្លួនបានភ្លាមៗរួចបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់ដើម្បីចាត់ការតាមនីតិវិធីច្បាប់ដោយឡែកចំពោះស្ថានភាពរបួសរបស់លោកវរសេនីយ៍តូម៉ាប់សុផាតដោយសារស្ថានភាពរបួសមានសភាពធ្ងន់ធ្ងរពេកបន្ទាប់ពីសង្គ្រោះបឋមនៅមន្ទីរពេទ្យបង្អែកស្រុកស្ទឹងត្រង់និងមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមរួចមកក្រុមគ្រូពេទ្យបានសម្រេចបញ្ជូនលោកបន្តទៅសង្គ្រោះបន្តនៅមន្ទីរកាម៉ាតរាជធានីភ្នំពេញបច្ចុប្បន្នលោកអធិការរងនៅមិនទាន់ដឹងខ្លួននៅឡើយទេហើយគ្រោងនឹងត្រូវបញ្ជូនបន្តទៅព្យាបាលនៅប្រទេសវៀតណាមថែមទៀតលោកវរសេនីយ៍តូម៉ាប់សុផាតឋានៈអធិការរងទទួលផែនការងារប្រឆាំងគ្រឿងញៀននៃអធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់ត្រូវជន់ដីដាល់យកឧបករណ៍មុតស្រួយចាក់ត្រូវចំខ្ទង់ច្រមុះក្បែរធ្នេកខាងស្ដាំចំនួន02កន្លែងខណៈដែលលោកបានទៅអន្តរាគមន៍ក្នុងករណីហិង្សាក្មេងស្ទាវវ័យប្រតិប្រតបគ្នាក្នុងអំឡុងពេលប្រគំតន្ត្រីប្រដាល់គុនខ្មែរបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរបណ្ដាលឲ្យដួលសន្លប់ភ្លាមៗនៅកន្លែងកើតហេតុរីឯជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចយើងបង្ក្រាបឃាត់ខ្លួននៅកន្លែងកើតហេតុភ្លាមៗនិងនាំខ្លួនជនសង្ស័យមកសាកសួរនៅអធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់ដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង11:05នាទីយប់ថ្ងៃទី24ខែមេសាឆ្នាំ2026នៅភូមិបឹងដែង1ឃុំព្រៃកកស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមចំណែកលោកវរសេនីយ៍តូម៉ាប់សុផាតត្រូវបានកម្លាំងនគរបាលយើងយកមកព្យាបាលរបួសនៅមន្ទីរពេទ្យបង្អែកស្រុកស្ទឹងត្រង់និងបញ្ជូនបន្តទៅព្យាបាលរបួសនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមតែដោយសារស្ថានភាពរបួសធ្ងន់ធ្ងរពេកក្រុមគ្រូពេទ្យខេត្តសម្រេចចិត្តបញ្ជូនបន្តទៅព្យាបាលមន្ទីរកៅម៉ាតតាមការបញ្ជាក់ពីក្រុមគ្រូពេទ្យលោកវរសេនីយ៍តូម៉ាប់សុផាតមានឈាមកក់ក្នុងខួរក្បាលសន្លប់មិនទាន់ដឹងខ្លួននៅឡើយនិងកំពុងបន្តបញ្ជូនទៅព្យាបាលប្រទេសវៀតណាម។